Krai miên piệt cho cha mà ram thà lô Vladimir Putin bỏ ra khăn rô xì nâng tê ông nạc bằng đo xón từ ao ả tay tạ mê bồ lì tạo mê bồ lì rụp nụ chia nổ ná nâng khăn đo cầm rạch nà. Sở bà cũng bề mật vớ mò căn nhiệt tì bò rà miên thamay thamay bì channel YouTube Admin Standa có đôi chia Facebook page Admin Standa. Các nạp bêl đài miên piệt cho cha mà ram ថាប្រធានាធិបតីនៃប្រទេសរុស្ស៊ីលូវឡាឌីមៀពូទីននិងទទួលការវះកាត់ជំងឺមហារីកធ្ងន់ធ្ងរក៏ស្រាប់តែមានរបាយការណ៍ថ្មីមួយបានអះអាងថាបារ៉ាក់ខ្លាំងរូបនេះនឹងប្រគល់អំណាចបណ្ដោះអាសន្នរបស់ខ្លួនទៅឲ្យលោកនីកូឡៃបាផាត្រូហ៊ីវជាអតីតមេប៉ូលីសសហព័ន្ធមួយរូបយ៉ាងណាការអះអាងខាងលើនេះ មិនត្រូវបានបញ្ជាក់ដោយប្រភពឯករាជ្យណាមួយនោះទេហើយទីក្រុងមូស្គូក៏បានចេញមុខបដិសេធពីរឿងនេះផងដែរប៉ុន្តែប្រសិនបើលោកនីកូឡៃផាត្រូហ៊ីវគ្រប់គ្រងរដ្ឋាភិបាលរបស់រុស្ស៊ីមែននោះតើលោកជានរណាលោកនីកូឡៃផាត្រូហ៊ីវវ័យ70ឆ្នាំគឺជាលេខាធិការនិងក្រុម ប្រឹក្សាសន្តិសុខរបស់ប្រទេសរុស្ស៊ីដែលជាស្ថាប័នមានអធិបុលសម្រាប់ការរាយការណ៍ដោយផ្ទាល់ទៅកាន់លោកវ្លាឌីមៀពូទីននិងចេញការណែនាំអំពីបញ្ហាយោធានិងសន្តិសុខនៅក្នុងផ្ទៃប្រទេសរុស្ស៊ីទាំងមូលទន្ទឹមនោះភាគច្រើននៃអំណាចរបស់ក្រុមប្រឹក្សាត្រូវបានប្រគល់ឲ្យលោកផាត្រូហ៊ីវដែលត្រូវបានគេមើលឃើញថាជាសម្ព័ន្ធមិត្តដ៏រឹងមាំរបស់លោកវ្លាឌីមៀពូទីន បាយយងតាមកាសែតរុស្ស៊ីមូស្គូថាមបានធ្វើសេចក្តីរាយការណ៍ថាដោយលោកពូទីនដែរលោកផាត្រូហ៊ីវមានអាជីពជាភ្នាក់ងារចារកម្មរុស្ស៊ីមុនដំបូងជាមួយនឹងទីភ្នាក់ងារសន្តិសុខ KGB បន្ទាប់មកជាមួយសេវាសន្តិសុខសហព័ន្ធរុស្ស៊ី FSB ហើយកាសែតនេះក៏បានប្រដូចទូនាទីរបស់លោកផាត្រូហ៊ីវ ទៅនឹងទីប្រឹក្សាសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកផងដែរប្រភព 2 New York ប៉ុអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទបើតាមព័ត៌មានដែល Admin Standard ក្តាប់បានដែលមានការចេញផ្សាយដោយបណ្ដាញសារព័ត៌មានបាទធំៗនៅលើពិភពលោកដូចជាបាទ Sky News BBC បាទណា New York Times New York ប៉ុ គេធ្វើការចេញផ្សាយច្រើនតាក់ទងទៅនឹងព័ត៌មានលោកនីកូឡៃផាត្រូហ៊ីវគឺបរិសខ្លាំងរូបនេះបាទកុំក៏អាចនិយាយបានថាមិនក្រោមលោកពូទីនទេគាត់ធ្វើការច្រើនតាក់ទងទៅនឹងចារកម្មហើយគាត់ក៏ជាប់ជាអ្នកខាងធ្វើទារុណកម្មមនុស្សធ្ងន់ធ្ងរផងដែរបាទបើឡើងមកមិនមែនថាខ្សោយជាងលោកពូទីនទេអាចនឹងខ្លាំងជាងលោកពូទីនផង តាក់ទងទៅនឹងមហាចតាគ្រប់គ្រងប្រទេសក្បែរខាងតាក់ទងទៅនឹងអន្តរជាតិព័ត៌មានក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយបាទសូមជម្រាបលា